ជួបគ្នាជាបន្តនៅក្នុងវគ្គទី3នៃកម្មវិធីយុវជនថ្ងៃនេះនៅក្នុងវគ្គទី3នេះយើងនឹងបន្តនៅកិច្ចសម្ភាសរវាងលោកមុំសំនៀងជាមួយនឹងឯកឧត្តមរស់សុវិចារអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាដែលយើងផ្ដោតចំណុចមួយទៀតដែលក្រសួងអប់រំមានជាសារទៅដល់យុវជនសិស្សានុសិស្សរបស់យើងបន្តការសិក្សាតាមអនឡាញហើយក្រសួងអប់រំជំរុញចានៅការសិក្សាបែប Digital ជាឱកាសទាញចេញពីវិបត្តិ COVID-19 ដែលយើងកំពុងតែជួបប្រទះនេះលំអិតទៅកាន់តែច្បាស់បន្ថែមទៅទេសនានៅកិច្ចសម្ភាសជាបន្តដូចតទៅបាទអាចដល់មកនៅក្នុងដំណាក់កាលទី1នេះតើក្រសួងនឹងបន្តធ្វើអ្វីខ្លះទៀតទៅដើម្បីជួយសម្រួលដល់សិស្សានុសិស្សរបស់យើងពីព្រោះថាការចូលរៀននៅពេលនេះបាទនេះថាពេល COVID ហើយនឹងពេលមុន COVID គឺដំណើរការវាមានភាពខុសគ្នាច្រើនអញ្ចឹងយល់ថាសិស្សប្រហែលជាអាចជួបនឹងការលំបាកនឹងបញ្ហាប្រឈមខ្លះដែរតើខាងក្រសួងអប់រំនឹងធ្វើអ្វីខ្លះដើម្បីជួយសម្រួលដល់ពួកគាត់បាទបាទក្នុងបរិបទ COVID នេះគឺក្រសួងផ្ដោតទៅលើគោលបំណង2ដែលទទួលបានមកពីឱកាសផ្ដល់ការសិក្សាពីចម្ងាយដែលទទួលផលជះមកពី COVID-19 គោលបំណងទាំង2នោះគឺធានាឲ្យមានការរៀនសូត្រជាបន្តទន្ទឹមពេលនឹងក្រសួងអប់រំយុវជនកីឡាចូលរួមជាមួយរាជរដ្ឋាភិបាលនៅក្នុងការគ្រប់គ្រងទប់ស្កាត់នឹងបង្ការការរីករាលដាលនៃជំងឺ COVID-19 ដូចនេះគឺក្រសួងបានសម្លឹងបញ្ហាប្រឈមនានាហើយបង្វែរឲ្យទៅជាឱកាសពង្រឹងការអប់រំតាមបែប Digital ទៅវិញជាក់ស្ដែងគឺក្រសួងអប់រំយុវជនកីឡាបានបង្កើតជាមជ្ឈមណ្ឌលសិក្សា Digital ដើម្បីគ្រប់គ្រងការសិក្សាពីចម្ងាយនៅក្នុងកម្រិតទូទាំងប្រទេសទាំង25ខេត្តរាជធានីនេះដើម្បីយន្តការនោះអាចមានលទ្ធភាពបង្កើនការលើកកម្ពស់ពង្រឹងនៅក្នុងការផ្តល់សេវាសិក្សាពីចម្ងាយជូនដល់សិស្សានុសិស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងបានបាទហើយទន្ទឹមនឹងនោះដែរគឺក្រសួងក៏បានមានការណែនាំជាច្រើនដើម្បីលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូនៅតាមមូលដ្ឋានដើម្បីចងក្រងជាកម្រងក្រុមតូចៗតិចជាង10នាក់គ្រប់គ្រងការសិក្សាសិស្សានុសិស្សទាំងអស់ហើយជាពិសេសសិស្សនៅតាមជនបទនោះគឺលោកគ្រូអ្នកគ្រូបានផ្ដល់កដាស់កិច្ចការផ្ទាល់រួមសំជាមួយនឹងសៀវភៅសិក្សាគោលដើម្បីជួយគ្រប់គ្រងដល់ការសិក្សារបស់សិស្សានុសិស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងបាទឥឡូវយើងក៏លើកទៅមើលការសិក្សាតាមអនឡាញវិញតាមរយៈការចុងក្រោយនេះគឺខាងក្រសួងអប់រំបានជំរុញឲ្យសិស្សមានការសិក្សាតាមអនឡាញក៏ដូចជាបាត់មើលតាមការផ្សាយរបស់ទូរទស្សន៍អីជាដើមមករយៈការចុងក្រោយតើក្រសួងបានមើលឃើញថាបានជួបនៅបញ្ហាប្រឈមអ្វីខ្លះទេបាទជាទូទៅមេដាបិតារបស់សិស្សានុសិស្សគឺមានការគាំទ្រឲ្យស្វាគមន៍ចំពោះសេវាសិក្សាពីចម្ងាយដែលក្រសួងអប់រំយុវជននិងកីឡាបានផ្តល់ជូនក្រុមកិច្ចសហការវិជ្ជមានជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធមានដូចជាដៃគូអភិវឌ្ឍវិស័យឯកជនក្រសួងស្ថាប័នពាក់ព័ន្ធនានានៅក្នុងន័យនេះដែរគឺដូចខ្ញុំបានជំរាបមកបីមិញអញ្ចឹងថាក្រសួងបានបង្វែរបញ្ហាប្រឈមឲ្យទៅជាឱកាសពង្រឹងការអប់រំតាមបែប Digital ទៅវិញនៅក្នុងកិច្ចពិភាក្សាយើងនេះពីខាងដើមយើងបានមើលទៅទៅពិភពលោកហើយថាបានទទួលផលជះពី COVID-19 នេះចំពោះវិស័យជាច្រើនហើយវិស័យអប់រំនៅទូទាំងពិភពលោកក៏ទទួលផលជះពី COVID-19 នេះផងដែរនៅក្នុងប្រទេសកម្ពុជាយើងបានបង្វែរឱកាសនានាទៅតាមអ្វីដែលក្រសួងអប់រំយុវជននិងកីឡាបានសិក្សាទៅលើបរិបទពិភពលោកតំបន់និងជាតិដើម្បីឆ្នៃឲ្យចេញទៅជាការឆ្លើយតបមួយបែបវិជ្ជមានសម្រួលហើយនឹងមានភាពបត់បែនទន់ភ្លន់ដើម្បីសម្រាលការសិក្សារបស់សិស្សានុសិស្សទាំងអស់ឲ្យធ្វើបានតាមប្រព័ន្ធអនឡាញនេះបាទកន្លងមកនេះគឺខាងក្រសួងក៏បានប្រកាសដែរសម្រាប់សិស្សដែលត្រូវប្រឡងឌីប្លូមហើយនឹងប្រឡងបាក់ឌុបគឺគាត់អាចធ្វើឡើងវិញបានហើយប៉ុន្តែតើខាងក្រសួងមានការរឹតបន្តឹងយ៉ាងម៉េចខ្លះដើម្បីការពារកុំឲ្យពួកគាត់គេលោថាយើងមើលមិនឃើញដែរអំពីបញ្ហា COVID នេះអញ្ចឹងដើម្បីការពារកុំឲ្យមានការឆ្លងនៅជំងឺ COVID-19 ថានៅពេលដែលពួកគាត់ទៅប្រឡងទៅអីនោះតើខាងក្រសួងមានការសម្របសម្រួលយ៉ាងណាខ្លះសុវត្ថិភាពសុខភាពសិក្សាគឺជាអាទិភាពចម្បងមួយកន្លងមករួចទៅហើយគឺក្រសួងអប់រំយុវជនកីឡាបានផ្ដោតទៅលើការងារនេះហើយនៅក្នុងបរិបទ COVID-19 នេះគឺក្រសួងរឹតតែពង្រឹងយន្តការសុវត្ថិភាពសុខភាពសិក្សាដើម្បីឆ្លើយតបទៅនឹងតម្រូវការសុខុមាលភាពបុគ្គល
ក៏ដូចជាសុខុមាលភាពគ្រួសារនៅក្នុងបរិបទ COVID-19 នេះដែរតាក់ទងទៅនឹងការប្រឡងឌីប្លូមនិងបាក់ឌុបគឺក្រសួងបានអនុញ្ញាតឲ្យគ្រឹះស្ថានសិក្សាឯកជនរៀបចំយន្តការប្រឡងនៅតាមគ្រឹះស្ថានសិក្សារៀងៗខ្លួនប្រឡងបាក់ឌុបគឺមានដំណើរការនៅក្នុងខែសីហាថ្ងៃទី27-28ហើយប្រឡងឌីប្លូមគឺមានដំណើរការរយៈពេល2ថ្ងៃនៅថ្ងៃទី3-4សីហាឆ្នាំ2020នេះហើយយន្តការដើម្បីចូលរួមធានារក្សាគុណភាពនៃការប្រឡងនេះគឺក្រសួងអប់រំយុវជននិងកីឡាតម្រូវឲ្យមានកិច្ចសហការរវាងគ្រឹះស្ថានសិក្សាឯកជនដែលបានរៀបចំជាមួយនឹងមន្ទីរអប់រំយុវជននិងកីឡាដើម្បីបញ្ជូនកិច្ចសហការនេះមកដល់ក្រសួងអប់រំយុវជននិងកីឡាដើម្បីចុះទៅពិនិត្យទៅលើដំណើរការនៃការរៀបចំក៏ដូចជានៅក្នុងការបរិច្ឆេទប្រឡងផ្ទាល់ផងដែរហើយយើងក៏លើកទៅមើលមួយជ្រុងទៀតឯអាដាមខ្ញុំចាប់អារម្មណ៍ឃើញថាសម្រាប់ដំណាក់កាលទី1នៃការបើកដំណើរការឲ្យអនុញ្ញាតឲ្យសាលាឯកជនដំណើរការឡើងវិញចំនួន20សាលានេះគឺថាយើងដឹងហើយថាជាសាលាឯកជនហើយវាអាចជាប្រភេទសាលាកម្រិតខ្ពស់ខ្ពស់ផងអញ្ចឹងសម្រាប់អ្នកដែលមានធនធានគាត់បង់លុយចូលរៀនបង់លុយឲ្យកូនគាត់ចូលរៀនហ្នឹងគាត់អាចមានលទ្ធភាពអញ្ចឹងតាមលទ្ធភាពគាត់គឺគាត់អាចកូនឲ្យកូនគាត់ចូលរៀនបានប៉ុន្តែដោយឡែកសម្រាប់ក្រុមគ្រួសារអាណាព្យាបាលដតីទៀតដែលគាត់មានជីវភាពមិនសូវជាល្អប្រសើរដែលគាត់ភាគច្រើនគឺគាត់ពឹងផ្អែកបាទទៅលើស្ថាប័នសិក្សារដ្ឋឬសាលារដ្ឋដែលគាត់ត្រូវឲ្យការកូនគាត់ចូលរៀនឥឡូវនេះសាលាឯកជន20សាលាគេចាប់ផ្ដើមមុនតែសាលារដ្ឋអត់ទាន់បើកអញ្ចឹងវាជាឱកាសសម្រាប់កូនអាណាព្យាបាលដែលមានលទ្ធភាពព្រោះចុះអ្នកដែលគ្នាអត់ទាន់មានលទ្ធភាពអញ្ចឹងតែក្នុងនេះអាដាមជាអ្នកនាំពាក្យក្រសួងតើខាងក្រសួងមានពាក្យពេចន៍អីទៅកាន់ពួកគាត់ដែរនៅពេលនេះបាទបាទខ្ញុំសូមជម្រាបថា3ដំណាក់កាលនៅក្នុងការត្រៀមបើកដំណាក់កាលទី1ដែលយើងបានទទួលការអនុញ្ញាតរួចទៅហើយពីប្រមុខរដ្ឋាភិបាលដើម្បីផ្ដល់ជាបទពិសោធន៍នៅក្នុងការពិនិត្យនិងសម្រេចសម្រាប់ការត្រៀមបើកដំណាក់កាលទី2និងទី3នេះគឺជាកត្តាមួយសំខាន់ហើយសូមមេដាបេដាទាំងអស់មេតាជ្រាបថាក្រសួងអប់រំយុវជននិងកីឡាគឺយកចិត្តទុកដាក់ទៅលើសិស្សានុសិស្សទាំងអស់នៅក្នុងកម្រិតទូទាំងប្រទេសទាំង25ខេត្តរាជធានីនេះឆ្លើយតបទៅក្នុងការតម្រូវការនេះគឺក្រសួងបានសហការជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធដោយមិនប្រកាន់ទៅលើនិន្នាការសេដ្ឋកិច្ចគ្រួសារឬមួយក៏កត្តាទីតាំងភូមិសាស្ត្រនោះទេនៅក្នុងការសម្រេចចិត្តផ្ដល់ឱកាសជូនគ្រឹះស្ថានសិក្សាឯកជនទាំង20នៅក្នុងការសាកល្បងបើកដំណើរការដំណាក់កាលទី1នៅក្នុងកំឡុងខែសីហាឆ្នាំ2020នេះគឺក្រសួងផ្ដោតទៅលើកត្តាមួយចម្បងគឺកត្តាសាលាណាដែលអាចផ្ដល់ការឆ្លើយតបទៅនឹងស្តង់ដារសុវត្ថិភាពតាមការកំណត់របស់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកសួរថាតើការឆ្លើយតបនេះមានន័យយ៉ាងម៉េចគឺដើម្បីជួយសម្រាលការកង្វល់ពីសំណាក់មាតាបិតាទាំងឡាយដែលខ្វល់ពីសុខទុក្ខរបស់សិស្សានុសិស្សនោះហើយជាបន្ទាប់មកគឺក្រសួងនឹងពិនិត្យលទ្ធភាពដើម្បីលើកជាគោលការណ៍ស្នើសុំពីប្រមុខរដ្ឋាភិបាលសម្រាប់ដំណាក់កាលទី2និងទី3ដោយផ្ដោតទៅលើកត្តាចម្បងចម្បងទាំង6ចំណុចខ្ញុំជម្រាបជូនខាងលើនេះរួមជាមួយនឹងគោលការណ៍ប្រតិបត្តិស្តង់ដារដែលក្រសួងអប់រំយុវជននិងកីឡាបានចេញកាលពីថ្ងៃទី4សីហាឆ្នាំ2020នេះដែលមានជម្រាបចេញជាគោលការណ៍ផ្សេងៗតពាន់ទៅនឹងវិធានការសុខាភិបាលដើម្បីឲ្យមាននិរន្តរភាពនៅក្នុងដំណើរការសាលារៀនក្នុងបរិបទ COVID ក៏ដូចជាទៅអនាគតផងដែរបើសិនជាការបើកដំណើរការដំណាក់កាលទី1នេះទទួលបានជោគជ័យអ្វីទៅដែលជាយន្តការបន្តបន្ទាប់ទៀតរបស់ក្រសួងដែលត្រូវធ្វើបន្តទៀតនោះបាទយើងផ្សារភ្ជាប់ការបង្វែរពីបញ្ហាប្រឈមឲ្យទៅជាឱកាសពង្រឹងការអប់រំតាមបែប Digital ដែលមាននៅក្នុងផែនការយុទ្ធសាស្ត្រវិស័យអប់រំឆ្នាំ 2019-2023ក៏ដូចជាមាននៅក្នុងឯកសារមួយហៅថាផែនទីបំភ្លឺផ្លូវវិស័យអប់រំនៅប្រទេសកម្ពុជាយើងឆ្នាំ2030ផ្សារភ្ជាប់ទៅនឹងគោលដៅសហសវត្តផ្ដោតទៅលើការអភិវឌ្ឍប្រកបដោយនិរន្តរភាពដែលអង្គការនានានៅក្នុងពិភពលោកហើយជាពិសេសនោះគឺអង្គការសហប្រជាជាតិបានសិក្សាជាមួយប្រទេសដែលជាសមាជិករដ្ឋទាំងឡាយប្រទេសកម្ពុជាយើងគឺជាសមាជិកមួយនៅក្នុងនោះដែលធ្វើការផ្សារភ្ជាប់ខ្លួនទៅក្នុងបរិបទពិភពលោកតាមវិស័យជាច្រើនហើយវិស័យអប់រំគឺប្រទេសកម្ពុជាយើងបានចេញជាផែនទីបំភ្លឺផ្លូវនោះហើយនៅក្នុងនោះគឺមានចំណុចជាចក្ខុវិស័យយុទ្ធសាស្ត្រមួយចម្បងគឺ
ការផ្ដល់ជាសេវាអប់រំបែប Digital អញ្ចឹងយើងទាញការផ្ដល់ឱកាសពង្រឹងទៅលើការអប់រំតាមបែប Digital នេះនៅក្នុងហើយនឹងនៅពេលអនាគតបើយើងពិនិត្យទៅលើផលជះដែលទទួលបានមកពី COVID-19 នេះហើយក្រសួងគឺនឹងរឹតតែពង្រឹងយន្តការក៏ដូចជាយុទ្ធសាស្ត្រហើយនឹងរៀបជាផែនការលំអិតជាបន្តទៀតយោងទៅលើគោលការណ៍វិធានការសុខាភិបាលក៏ដូចជាផែនទីបំភ្លឺផ្លូវវិស័យអប់រំឆ្នាំ2030នេះផងដែរខ្ញុំសូមផ្ដាំទៅដល់បងប្អូនសិស្សានុសិស្សទាំងអស់មេត្តាចងចាំថាអនាគតរបស់បងប្អូនគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់បងប្អូនផ្ទាល់ស្វ័យសិក្សាដល់តួនាទីសំខាន់នៅក្នុងការជួយសម្រេចគោលបំណងជីវិតរបស់បងប្អូនជាពិសេសនៅក្នុងបរិបទ COVID-19 នេះស្វ័យសិក្សាដល់តួនាទីរឹតតែសំខាន់ដើម្បីជួយជំរុញសម្រេចគោលបំណងអប់រំដើម្បីឈានទៅដល់ការសម្រេចគោលបំណងជីវិតរបស់បងប្អូនដូចនេះទេសូមបងប្អូនបន្តធ្វើស្វ័យសិក្សាទៅតាមលទ្ធភាពរបស់បងប្អូនផ្សារភ្ជាប់ទៅនឹងយន្តការនានាដែលក្រសួងអប់រំយុវជននិងកីឡាបានរៀបចំជូននេះដោយមានការគ្រប់គ្រងពីសំណាក់មាតាបិតាលោកគ្រូអ្នកគ្រូហើយនឹងគណៈគ្រប់គ្រងនៅតាមសាលារៀននៅក្នុងទូទាំងប្រទេសដោយឡែកសម្រាប់សិស្សានុសិស្សទាំងឡាយដែលកំពុងត្រៀមខ្លួនប្រឡងបាក់ឌុបនៅក្នុងកម្រិតប្រទេសដែលមានជួននៅពេលខាងមុខនេះសូមបងប្អូនបង្កើនល្បឿននៅក្នុងការសិក្សាដើម្បីត្រៀមខ្លួនឲ្យមានជាប្រសិទ្ធភាពនិងប្រសិទ្ធផលឆ្លើយតបទៅនឹងការចង់បានរបស់បងប្អូននៅក្នុងការប្រឡងបាក់ឌុបនៅពេលខាងមុខនេះដែលក្រសួងអប់រំយុវជននិងកីឡានឹងជម្រាបជូននៅពេលដែលមានព័ត៌មានលម្អិតទាក់ទងទៅនឹងយន្តការនានាហើយនៅវិធានការនានាតកតងនឹងការប្រឡងបាក់ឌុបនៅពេលខាងមុខនេះបាទក្រសួងអប់រំយុវជននិងកីឡាក៏សូមលើកម្រាមដៃ10គោរពថ្លែងអំណរគុណដល់កិច្ចសហការនានាដែលលោកគ្រូអ្នកគ្រូគណៈគ្រប់គ្រងសាលារៀនក៏ដូចជាដៃគូអភិវឌ្ឍហើយនឹងវិស័យឯកជនក្រសួងស្ថាប័នពាក់ព័ន្ធនានាដែលបានចូលរួមជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាមុនក្នុងកំឡុងពេលហើយនឹងទៅថ្ងៃអនាគតតកតងទៅនឹងបាតុភូត COVID-19 នេះប្រសិនបើគ្មានកិច្ចសហការវិជ្ជមាននេះទេក្រសួងអប់រំយុវជននិងកីឡានឹងមានការទស្សនវិជ្ជាមួយផ្សេងដែលក្រសួងនឹងត្រូវព្យាយាមឆ្លើយតបអញ្ចឹងកិច្ចសហការវិជ្ជមានទាំងអស់នេះគឺក្រសួងសូមថ្លែងអំណរគុណហើយនឹងសម្ដែងនៅកតញ្ញូតាធម៌ហើយជាចុងក្រោយខ្ញុំបាទសូមគោរពអំពាវនាវទៅដល់គណៈកម្មការនៅតាមគ្រឹះស្ថានសិក្សាទាំងអស់នៅក្នុងទូទាំងប្រទេសយើងសូមមេត្តាបន្តជំរុញការលើកកម្ពស់ការផ្តល់សេវារៀននិងបង្រៀនតាមអនឡាញទន្ទឹមពេលដែលគ្រឹះស្ថានសិក្សាទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងត្រៀមខ្លួនបើកដំណើរការដំណាក់កាលទី1ដំណាក់កាលទី2និងដំណាក់កាលទី3ប្រកបទៅដោយភាពវិជ្ជមានដែលមានកិច្ចសហការខ្ពស់ពីគ្រប់ភាគីពាក់ព័ន្ធបាទសូមអរគុណអេដាមបាទអរគុណលោកសំនៀងត្រួតតិកជននៅក្នុងសប្តាហ៍នេះលោកអ្នកបានទេសនារួចហើយនៅកិច្ចសម្ភាសជាមួយនឹងភ្ញៀវកិត្តិយសមន្ត្រីនៃក្រសួងអប់រំបានបញ្ជាក់ជូនទៅដល់អាណាព្យាបាលសិស្សានុសិស្សទាំងអស់ជុំវិញការសិក្សាតាមអនឡាញការជំរុញការសិក្សាបែប Digital រួមទាំងមាននៅការបង្ហាញពីវិធានការរបស់ក្រសួងអប់រំសម្រាប់ការបើកដំណើរការសាលាឡើងវិញនិងកិច្ចប្រជុំសំខាន់ៗដែលអន្តរក្រសួងបានយកចិត្តទុកដាក់នៅក្នុងការព្រៀងចំណៅយុទ្ធសាស្ត្រនៃការបើកសាលារៀនឡើងវិញផ្ដល់ជូនទៅដល់យុវជនរបស់យើងនៅក្នុងសប្តាហ៍នេះពីព្រោះថាវិស័យអប់រំមានសារៈសំខាន់ខ្លាំងណាស់ជាផ្នែកមួយនៃការបណ្ដុះបណ្ដាលនៅធនធានមនុស្សហើយនៅពេលវិបត្តិ COVID-19 នេះវាប៉ះពាល់ទៅដល់ការអប់រំពីព្រោះថាធម្មតាសិស្សធ្លាប់តែសិក្សានៅថ្នាក់ឥឡូវគាត់សិក្សានៅផ្ទះបបាអាណាព្យាបាលខ្លះគាត់តែងតែលើកឡើងរអ៊ូថាគាត់អត់ចេះហ្នឹងហើយបើគាត់បញ្ជូនកូនគាត់ទៅរៀនឥឡូវមកឲ្យគាត់បរៀនកូននៅផ្ទះបបាណាគាត់បរៀនអត់កើតទេគាត់អត់ចេះផងគាត់ប្រាប់កូនអត់កើតអញ្ចឹងមាននៅចំណុចជាច្រើនអាណាព្យាបាលលោកចង់ឲ្យកូនកូនរៀនឡើងចូលរៀនវិញប៉ុន្តែសម្រាប់ការចូលរៀនឡើងវិញយើងបើកបានតែវាប៉ះពាល់ដោយសារតែវិបត្តិ COVID-19 យើងព្រួយបារម្ភចំពោះធនធានមនុស្សរបស់យើងពីព្រោះថាកាលណាយើងឲ្យក្មេងៗគាត់ចូលរៀនវិញអញ្ចឹងទៅចុះបើសិនជាមានបញ្ហា COVID-19 រាតត្បាតទៅយ៉ាងម៉េចទៅអញ្ចឹងយើងអត់អាចធ្វើប្រហែសបានទេអញ្ចឹងអាណាព្យាបាលសូមមានការយោគយល់ហើយក្រសួងអប់រំយុវជននិងកីឡាក៏តែងតែជំរាបជូនជាបន្តបន្ទាប់ដែរហើយអាណាព្យាបាលខ្លះឥឡូវនេះពេលដែរបើកសាលារៀនដំណាក់កាលទី1ឡើងវិញជាដំណាក់កាលសាររបស់អាណាព្យាបាលខ្លះភ័យវិញចាអត់ចង់បញ្ជូនកូនទៅរៀនតន់បញ្ជូនកូនទៅរៀនទេចាំគេបើកទាំងអស់គ្នាអីអញ្ចឹងជាដើមចានេះជាមតិជាច្រើនដែលយើងបានជួបជាមួយនឹងអាណាព្យាបាលហើយគាត់បានលើកឡើង
អញ្ចឹងទេអ្វីដែលសំខាន់ជឿជាក់ទៅលើក្រសួងអប់រំដែលកំពុងតែយកចិត្តទុកដាក់ខ្ពស់ហើយនៅក្នុងនោះក៏អន្តរក្រសួងកំពុងតែប្រជុំពិភាក្សាគ្នាផ្ដោតជាសំខាន់ទៅលើចំណុចនេះដូចគ្នាដែរសំខាន់កុំធ្វេសប្រហែសឲ្យសោះពាក់ព័ន្ធទៅនឹងបញ្ហា COVID-19 ចូលរួមទាំងអស់គ្នាអនុវត្តនូវវិធីនៃការអនាម័យតាមរយៈការណែនាំរបស់ក្រសួងសុខាភិបាលដូចជាការសម្អាតដៃជាមួយនឹងសាប៊ូឬក៏ alcohol gel ដែលបានទៀងទាត់ការពាក់ maskជាចាំបាច់នៅពេលដែលយើងទៅកាន់ទីប្រជុំជនឬមានមនុស្សច្រើនហើយរក្សាគម្លាតសុវត្ថិភាពសង្គមគឺជារឿងមួយដែលសំខាន់វិធីសាស្ត្រសាមញ្ញសាមញ្ញទាំងអស់នេះគឺអាចការពារយើងពីបញ្ហាជំងឺ COVID-19 បានអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងកម្មវិធីយុវជនថ្ងៃនេះនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងក៏មាន Page Facebook ផ្ទាល់ខ្លួនដែលមានឈ្មោះថា BTV News Today កម្មវិធីយុវជនថ្ងៃនេះជួបគ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលគណៈនេះនាងខ្ញុំបើករសារួមទាំងក្រុមការងារទាំងអស់នៅក្នុងកម្មវិធីយុវជនថ្ងៃនេះសូមអរគុណនិងសូមគោរពលា